ពាក់ព័ន្ធទៅនឹងបរិបទនៃការរីករាលដាលនៃជំងឺកូវីដ-19អរិយៈពេលពីឆ្នាំមកនេះគឺបណ្ដាមន្ទីរពេទ្យថ្នាក់ជាតិទាំងអស់គឺបានផ្ដល់នូវសេវាសុខភាពសាធារណៈជូនដល់ប្រជាពលរដ្ឋដោយអនុវត្តនូវវិធានការសំខាន់ៗដើម្បីឆ្លើយតបបន្ទាន់នៃមេរោគកូវីដ-19បម្លែងខ្លួនថ្មីនិងបន្តបន្តទៀតបាទតាមលោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតញឹកអង្គាបស់នាយកមន្ទីរពេទ្យកុមារជាតិបានបញ្ជាក់ប្រាប់ នាយកមន្ទីរពេទ្យកុមារជាតិបានបញ្ជាក់ប្រាប់ Bộc lực từ bộc lực đưa có bài học sinh sử dụng ai chờ phía bàn hay chấm phố nè đã dừng rồi khởi tham biến tốc mê rô cô bị đập bẩm bốn cái thả bờ sân chia quạt mình miên rô sử nhà ấy thăm tông tế hay có tài mê chụp được bì thì mũi quạt ở à chờ sạ nơi nông chia ba được nông cả lại một đồ chia ba rứ có ai chờ từ với cả sát nơi nông sẽ bán được tám kia là than bàn của đại bàn tám cô cá bắc cũng cá bao nhiêu tại bàn cầm nọ được nghĩa hay bà sách cho con miền rô sinh nhà thống thử thử mẹ bé là nâng cứ thêm dưỡng ở quạt sát nơi sẽ bán được nông đối với có cả lại này thử sẽ bán và nếu xìa vì thiên ca cả lại dưới nếu dưỡng miền là kia môi tại cả lại dưỡng miền phải bà phải cái rẻ សម្រាប់ព្យាបាលជំងឺកូវីដនឹងហើយណាឥឡូវមានអ្នកជំងឺជាងតប់អ្នកដែរដែលកំពុងជាងតប់អ្នកដែរកំពុងសម្រាប់ព្យាបាលនឹងបាទជាងតប់អ្នកបាទហើយធម្មតាយើងច្រើនសង្កេតឃើញថាកូវីដ-19ហ្នឹងបើកើតមានលើកុមារច្រើនតែមានទៅលើឪពុកម្ដាយណាអត់ទេអត់ណាស់ក៏មានម្ដាយឬក៏មានឪពុកហើយពិសេសនៅប្រហែលថ្ងៃនេះយើងច្រើនគាត់ចូលឆ្នាំចិនហើយនេះ dân khẩn sự cái thương tha bờ chỗ mà khơi cồn nhẹ post đi dừng rồi tới chờ tại chàng trong cua xa nâng tại mặt đỏ và cua xa nâng làm nhẹ ấy chẳng tới post đi bay nhẹ được buồn nhẹ à lần này dừng do bây giờ thuốc therapy thái dừng vô từ thứ bây giờ PCR trong dừng khơi chuyện cao sắp bị rồi cứ omicron và omicron cao sắp bị rồi chuyện ជាមួយគ្នានេះដែរឪពុកម្ដាយរបស់កុមារជាច្រើនមកពីនៅព្យាបាលជំងឺទូទៅនឹងចាក់វ៉ាក់សាំងដល់មួយមុខក្នុងមន្ទីរពេទ្យកុមារជាតិបានលើកឡើងអំពីអាការៈកូនៗរបស់ខ្លួនយ៉ាងដូចនេះថាខ្ញុំនាំកូនរបស់ខ្ញុំគាត់ក្តៅខ្លួនឬប្រសាយពេញទួចខ្ញុំមកឃើញថាមន្ទីរពេទ្យកុមារជាតិគាត់មានសេវាកម្មល្អមានមានទំនុកចិត្តក្នុងការមើលថែកុមារ ទូទៅគូពេទ្យគាត់មានការណែនាំឲ្យយើងឃ្លាតអង្គុយឃ្លាតពីគ្នាឯងមួយម៉ែកន្លះដើម្បីតបស្កាត់ពីជំងឺកូវីដបាទហើយគាត់បានណែនាំឲ្យយើងចេះរក្សាអនាម័យល្អពាក់ម៉ាស់ត្រឹមត្រូវសម្រាប់ខ្ញុំនៅក្នុងពេទ្យយើងខ្ញុំបានទទួលចាក់វ៉ាក់សាំងគ្រប់គ្រាន់ហើយបាទដូសទី3ដើម្បីការពារកុំឲ្យមានជំងឺរាតដាលបើសិនជាយើងការពារបានទាំងអស់គ្នាយើងអាចការ និយាយទៅយើងអាចការពារបានបើសិនជាយើងអាចរក្សាកម្លាតបានប្រពន្ធហ្នឹងហើយកុំអនាម័យគ្រប់គ្នាពាក់ម៉ាស់បាញ់អកលគ្រប់គ្នាយើងអាចការពារបានច្រើនដែរមើលទៅគណិតពីគ្នាខាងពេទ្យក៏ដាក់មកល្អអត់មាននៅគួយក្បែរគ្នាទេដាក់ឆ្ងាយឆ្ងាយពីគ្នាការពារកូវីដព្រោះអីយើងអត់ដឹងថាជំងឺកូវីដវាមិនខ្លាំងខ្ញុំឯហ្នឹងគ្រួសារខ្ញុំចាក់វ៉ាក់សាំងលើកទី3ហើយ និយាយរួមទៅការចាក់វ៉ាក់សាំងវាឲ្យយើងនឹងជៀសផុតពីជំងឺកូវីដ
លោកសាស្ត្រាចារ្យវិជ្ជាមណ្ឌិតញៀមអង្គិបោះបានបញ្ជាក់ទេថាស្របពេលដែលជំងឺកូវីដ-19បន្តរីករាលដាលស្នើឲ្យក្រុមដែលងាយរងគ្រោះដូចជាស្ត្រីមានផ្ទៃពោះស្ត្រីកំពុងតែបំបីកូនដោយទឹកដោះជនចាស់ជរាដែលមានជំងឺប្រចាំកាយកុមារតូចមានអាយុចាប់ពី5ឆ្នាំឡើងចាំបាច់ត្រូវតែមកទទួលការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19 ប្រសិនបើពួកគាត់មិនបានចាក់វ៉ាក់សាំងនោះទេនៅពេលដែលជំងឺឆ្លងចូលមកអត្រាឈឺនិងស្លាប់គឺខ្ពស់ជាងក្រុមអ្នកដែលបានចាក់វ៉ាក់សាំងគ្រប់ដូសនឹងមានសុខភាពមាំមួននេះជាបទពិសោធន៍ដែលមន្ទីរពេទ្យបានជួបប្រទះក្នុងរយៈពេលកន្លងមកជាពិសេសគឺការឆ្លងជំងឺកូវីដ-19នៅឆ្នាំ2021មកនេះដូច្នេះសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋមកចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នា យ៉ាងតិចបំផុតពី2ដងនឹងដងជំរុញលើកទី3ប្រសិនបើអ្នកបានចាក់វ៉ាក់សាំងដូសទី3រួចហើយសូមអញ្ជើញមកចាក់វ៉ាក់សាំងដូសទី4ដើម្បីជួយការពារសុខភាពបងប្អូនប្រជាពលរដ្ឋឲ្យចាក់ផុតពីជំងឺដ៏កាចសាហាវមួយនេះ